Let's go.
Jangan lupa like, share, dan subscribe.
Yeah.
ញ្ញាការប្រាប់ដល់លោកខាងគួនបាទក្រុមបញ្ញាទីតំបន់កណ្ដាលតំបន់ចំភិតក្រហមអាចូលដល់ក្រហមដល់ខាងជើងណាជំពុំតាំងឡោជំពុំយុវនាជំពុំឆោតជំពុំយុវនាចាក់ជំពុំស្ទប់ស្ទាត់វិញទីយ៉ាងណាជាជាពីនឹងណាជុំគុំត្រមរិយបានពី3គុំកាយគុំគុំThank you.